សាព័ត៌មានCNN បានរាយការណ៍ការពីថ្ងៃច័ន្ទថាមិនមានហេតុផលណាមួយដែលត្រូវបណ្តេញរដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិកលោក Lloyd Austin ចេញពីដំណែងនោះទេទោះបីជាខាងគណៈបកប្រឆាំងទាមទារឲ្យលោកចុះចេញក្រោមដើមហេតុកំពុងសម្រាប់ព្យាបាលជំងឺនិងមន្ទីរពេទ្យអរិយាពេទ្យជាច្រើនថ្ងៃមកនេះក៏ដោយ អ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិលោកJohn Kirby បានប្រាប់សន្តិសុខសារព័ត៌មាននៅតាមផ្លូវទៅកាន់រដ្ឋSouth Carolinaថារដ្ឋបាលរបស់លោកប្រធានាធិបតីJoe Biden មិនមានផែនការឬសេណារីយ៉ូអ្វីផ្សេងក្រៅពីឲ្យលោករដ្ឋមន្ត្រីAustinបន្តកិច្ចការងារនិងដឹកនាំក្រសួងមួយនេះដដែលនោះឡើយលោកKirby បានលើកឡើងទៀតថាការយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពនិងការព្យាបាលថែទាំលោកAustinឲ្យជាសះស្បើយគឺជារឿងចាំបាច់របស់លោកប្រធានាធិបតី
ក៏បានចូលសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យយោធាជាតិ Waterford កាលពីថ្ងៃទី1ខែមករាដោយមិនដឹងមូលហេតុពិតប្រាកដនោះកំពុងផ្ទុះការរិះគន់យ៉ាងចាស់ដៃពីសំណាក់ក្រុមប្រឆាំងជាពិសេសគឺអតីតប្រធានាធិបតីលោកដូណាល់ត្រាំតែម្ដងលោកត្រាំដែលតែងតែប៉ះសម្ដីជាមួយមន្ត្រីរដ្ឋបាលរបស់លោកបៃដិនបានលើកឡើងថាកុំទុកយូរអីរដ្ឋមន្ត្រីការពារជាតិ Lloyd Austin គួរតែត្រូវបានបណ្ដឹងចេញពីដំណែងភ្លាមៗទៅដោយសារតែលោ